ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel ហើយនិង Page ស្លឹកតើយនៅថ្ងៃនេះនឹងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើលតម្សៅជ្រេតើបងប្អូនធ្លាប់ស្គាល់និងញ៉ាំលតម្សៅជ្រេនេះដែរឬទេចាមុននឹងឈានចូលដល់វិធីធ្វើសូមបងប្អូនកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដល់ Channel ហើយនិង Page ស្លឹកតើយរបស់នឹងខ្ញុំផងចានេះគឺជាគ្រឿងផ្សំដែលនឹងខ្ញុំចែកចេញជាពីរផ្នែកផ្នែកទី1គឺជាផ្នែកសម្រាប់ធ្វើលតហើយនៅផ្នែកទី2គឺជាផ្នែកទឹកស្ករបងប្អូនអាច stop វីដេអូដើម្បីមើលឲ្យបានច្បាស់ចំពោះម្សៅជ្រេមុននឹងយកមកធ្វើជានំឬក៏ជាបង្អែមគឺទាមទារពេលវេលារៀងយូរបន្តិចដើម្បីលាងជំរះនិងសម្អាតឲ្យអស់កម្ទេចកំទីនិងជាតិដីដែលមាននៅក្នុងម្សៅនឹងចំពោះវិធីលាងសម្អាតម្សៅជ្រេហ្នឹងគឺនេះខ្ញុំនឹងភ្ជាប់លាងជូនបងប្អូនអំពីការលាងសម្អាតម្សៅជ្រេហ្នឹងហើយក៏នេះខ្ញុំនឹងភ្ជាប់លីងវីដេអូអំពីដើមជ្រេហើយនឹងការចម្រាញ់យកម្សៅជ្រេជូនបងប្អូនផងដែរដើម្បីឲ្យបងប្អូនបានដឹងបានស្គាល់ទាំងអស់គ្នាចានៅត្រង់កន្លែងនេះគឺជាម្សៅជ្រេដែលនេះខ្ញុំបានលាងជំរះស្អាតរួចហើយនេះខ្ញុំនឹងយកម្សៅនឹងទៅប្រើការបានហើយចាពីព្រោះវាអស់ជាតិដីហើយម្សៅជ្រេនេះចំនួន100ក្រាមដូច្នេះទឹកដែលនឹងខ្ញុំប្រើសម្រាប់យកមកកូរធ្វើជាលតហ្នឹងគឺនឹងខ្ញុំប្រើ500ក្រាមឬក៏500មីលីលីត្របានន័យថារូបមន្តវា1គុណនឹង5ម្សៅ1ទឹក5នៅក្នុងការធ្វើលតហ្នឹងគឺនេះខ្ញុំបានលួចបន្ថែមស្ករសបន្តិចដើម្បីឲ្យលតរបស់យើងមានជាតិអែមឡមម្សៅដែលបានលាយទឹកលាយជាមួយនឹងស្កររួចហើយគឺយកមកកូរនៅលើភ្លើងនៅពេលដែលដាក់ម្សៅកូរនៅលើភ្លើងនោះគឺយើងអាចប្រើកម្លាំងភ្លើងខ្លាំងបានរហូតទាល់តែម្សៅរបស់យើងរាងកកដុំហើយរាងខាប់អន្ទិលបែបនេះចានៅត្រង់កន្លែងនេះយើងអាចបដូរភ្លើងបានដូរពីភ្លើងកម្លាំងខ្លាំងមកភ្លើងកម្លាំងខ្សោយឬក៏ទាបបំផុតចាហើយយើងបន្តកូររហូតទាល់តែសាច់ម្សៅរបស់យើងឡើងថ្លាហើយម្សៅរាងស្រកបន្តិចដែរចាវិធីដើម្បីតេស្តឲ្យដឹងថាម្សៅដែលយើងបានកូរនោះគឺវាល្មមសម្រាប់យកមកសង្កត់នៅក្នុងពុម្ពបានឬហើយឬនៅគឺយើងដួសម្សៅបន្តិចដាក់ចូលនៅក្នុងកូនចានដោយដាក់ត្រាំនៅក្នុងទឹករួចហើយយើងច្របាច់ម្សៅមើលបើម្សៅរបស់យើងម្សៅដែលយើងបន្តនៅក្នុងទឹកហ្នឹងវារាងរឹងល្មមនោះបានន័យថាម្សៅដែលយើងកូរហ្នឹងគឺល្មមអាចយកមកសង្កត់នៅក្នុងពុម្ពបានហើយចានៅត្រង់កន្លែងនេះគឺម្សៅរបស់នេះខ្ញុំគឺល្មមយើងអាចបិទភ្លើងដើម្បីដួសម្សៅដាក់ចូលនៅក្នុងពុម្ពដើម្បីសង្កត់ឲ្យចេញជារាងលតនៅពេលដែលសង្កត់លតគឺយើងត្រូវតែមានចានឬក៏កាធុនទឹកមួយជាទឹកត្រជាក់រួចហើយយើងដាក់ពុម្ពពីលើកាធុនទឹកហ្នឹងយើងដួសម្សៅដាក់ចូលនៅក្នុងពុម្ពរបស់យើងហើយសង្កត់បញ្ជាក់ថាពុម្ពនេះគឺខ្ញុំទិញតាមអនឡាញទេបងប្អូនអាចរកមើលទិញបាននៅតាមអនឡាញឬក៏នៅតាមកន្លែងដែលគេលក់គ្រឿងចានឆ្នាំងក៏មានដែរចាមានពុម្ពមួយហ្នឹងគឺងាយស្រួលក្នុងការធ្វើលតធ្វើអីញ៉ាំនៅក្នុងគ្រួសាររបស់យើងចាបញ្ជាក់ថាលតម្សៅជ្រេហ្នឹងគឺវាមិនវែងដូចលតម្សៅអង្ករនោះទេចាវាមានសភាពរាងផុយហើយរូបរាងលតនោះក៏រាងខ្លីកតុបស្តៀងនឹងពងហ៊ីងដែរចានេះខ្ញុំបញ្ជាក់ជូនបងប្អូនថានៅពេលដែលសង្កត់ឬក៏ច្របាច់ពុម្ពលតនោះគឺយើងសង្កត់ដោយថ្នមតែប៉ុណ្ណោះចានេះគឺជាលតដែលខ្ញុំបានធ្វើរួចហើយដូច្នេះនេះខ្ញុំទុកឲ្យវាត្រជាក់ទឹកមួយអន្លើសិនជំហានបន្ទាប់គឺនេះខ្ញុំចាប់ដើមកូរខ្ទិះដូងនេះគឺជាប្រភេទខ្ទិះដើមសុទ្ធដែលនេះខ្ញុំយកមកដាំឲ្យវាពុះដោយបន្ថែមម្សៅឆា1ស្លាបព្រាកាហ្វេកូរជាមួយនឹងទឹកឲ្យរលាយហើយចាក់ចូលនៅក្នុងខ្ទិះរបស់យើងនិងលួចបន្ថែមអំបិលបន្តិចចាដើម្បីឲ្យខ្ទិះរបស់យើងនឹងមានរសជាតិឆ្ងាញ់នៅពេលដែលយើងដាក់ស្រោចពីលើបង្អែមរបស់យើងទៅគឺមានរសជាតិផ្អែមមុតឆ្ងាញ់តែម្ដងចាខ្ទិះដើមរបស់នេះខ្ញុំបានស្ងោរឆ្អិនរួចហើយគឺនេះខ្ញុំទុកមួយអន្លើសិនជំហានបន្ទាប់គឺចាប់ផ្ដើមដាំទឹកស្ករម្ដង
ក្នុងការធ្វើទឹកស្ករនេះគឺនឹងខ្ញុំប្រើទឹកចំនួន500 មីលីលីត្រដោយប្រើស្ករចំនួន150ក្រាមបងស្លឹកតើយចំនួន3សន្លឹកចូលដើម្បីឲ្យមានក្លិនឈ្ងុយបន្ថែមអំបិលកន្លះស្លាបព្រាកាហ្វេដើម្បីឲ្យវាមានជាតិផ្អែមមុតនិងបន្ថែមដោយសាច់ដូងចាសាច់ដូងហើយនិងសាច់មៀនចាដើម្បីឲ្យទឹកស្កររបស់នេះខ្ញុំនឹងកាន់តែមានក្លិនឈ្ងុយឆ្ងាញ់ចាបងប្អូនដែលមិនធ្លាប់បានសាក់លបងស្ងោរទឹកស្ករដោយប្រើសាច់មៀនលាយជាមួយនឹងសាច់ដូងបងប្អូនគួរតែសាក់លបងសាក់មើលនេះខ្ញុំសូមធានាថារូបមន្តនេះពិតជាឆ្ងាញ់មែនតើចំពោះជាតិផ្អែមនៃទឹកស្ករនេះគឺបងប្អូនអាចលៃលកបន្ថែមបន្ថយជាតិស្ករបន្ថែមទៅតាមរសជាតិដែលបងប្អូនចូលចិត្តទៅចុះចាពីព្រោះនេះខ្ញុំប្រើបរិមាណស្ករប៉ុណ្ណេះគឺនេះខ្ញុំគិតថាល្មមសម្រាប់មាត់របស់នេះខ្ញុំហើយចាទឹកស្កររួចរាល់ហើយយើងត្រឡប់មកមើលលោតរបស់យើងវិញលោតនេះគឺនេះខ្ញុំបានផ្លាស់ប្ដូរទឹកចំនួន2ដងរួចហើយក្រោយពីបានច្របាច់ចេញពីពុម្ពហ្នឹងគឺនេះខ្ញុំបានផ្លាស់ប្ដូរទឹកឲ្យវាចុះត្រជាក់និងដាក់ត្រាំវាមួយសន្ទុះចាមុនដែលទទួលទានហ្នឹងគឺយើងដួសលោតដាក់នៅក្នុងចានហើយបន្ទាប់មកគឺយើងស្រោចទឹកស្កររបស់យើងនិងចុងក្រោយគឺដាក់ខ្ទិះដើមដែលយើងបានស្ងោរអំបាញ់មិញហ្នឹងពីលើបើសិនជាបងប្អូនចូលចិត្តត្រជាក់យើងអាចបន្ថែមទឹកកកឈូសឬក៏ទឹកកកដែលយើងដំឲ្យល្អិតហ្នឹងពីលើទៀតក៏កាន់តែមានរសជាតិឆ្ងាញ់ពិសាតែម្ដងចាចំពោះលោតម្សៅជ្រែនេះគឺយើងអាចរក្សាទុកនៅក្នុងទូទឹកកកបានយូរថ្ងៃដែរបងប្អូនចានេះខ្ញុំធ្វើញ៉ាំច្រើនដងហើយគឺនេះខ្ញុំអាចទុកនៅក្នុងទូទឹកកកបាន 3-4 ថ្ងៃអត់ខូចទេចាយើងស្រង់ចេញពីទឹកឲ្យអស់ទៅហើយយើងដាក់ក្នុងប្រអប់បិទជិតទៅដាក់ចូលនៅក្នុងទូទឹកកកនៅកន្លែងត្រជាក់ធម្មតាគឺទុកបាន 3-4 ថ្ងៃឯណោះសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់នេះខ្ញុំមួយនេះសូមកុំភ្លេចជួយចុច like share subscribe និងចុចសញ្ញារូបកណ្ដឹងនៅក្នុង channel ហើយនិង page របស់នេះខ្ញុំផងសូមអរគុណសូមជម្រាបលា